សូមជួបបាត់អាណេតបាទតាមក្នុងពងបាទបងប្អូនស្ទៀវតាមតបានចូលរួមបាទសូមអញ្ជើញបាទមកព្រឹកនេះ10បាទចោលកោស្រ័យរួយអត់នេះទេអូទ្រូងសែនព្រួយព្រួយកន្លងនឹងនួនអងមកកេងពុំលងព្រោះតែសំរងអណែតអូនហើយរូបអូននិងហើយឲ្យបងសោកាស្រីសៃសោកជ័យសំដីទុនព្លុនបបាន់មកបងបបាន់មកបងនឹងធ្នងបីកូនធ្នងបីមើលឲ្យលោកស្រីខ្វល់ក្នុងចិន្តាអូនឮបងស្រែកហៅអូនទេណាអូនសូមរូបស្រីប្រោះនៃបងផងអូអណានអាយមីសយូអាយលាប់យូយូណាំងមកហើយសូមតែអូនឆ្លើយឆ្លើយមកណាស្ងួនបើមិនបានអូនបងស័យសង្ខាបងពិតជាស្រឡាញ់អូនណាអណែនបងស្រឡាញ់ពេកអណែតមួយណាទៅនេះច្រើនពេកនឹងមួយណាយ៉ាងដល់ព្រឿយសូមផ្ញើអណែតជាពិសេសបាទអ្នកដែលត្រូវឈ្មោះអណែតនេះបងអូនឬបងស្រាញ់ហើយអូនទេអណែតនេះមេឆ្លើយមកណាបានអំពេចចូលរួមបាន